إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدًا عبده ورسوله. اللهم صل وسلم وبارك على عبدك ورسولك محمد وعلى آله وأصحابه وسلم تسليما كثيرا. أما بعد، فيا عباد الله، أوصيكم وإياي بتقوى الله فقد فاز المتقون. បងប្អូនរួមជំនឿទាំងអស់ជាទីរាប់អានខ្លាចចោះទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យពិតប្រកបនៃការខ្លាចខ្លាចដែលអនុវត្តឲ្យបានខ្ជាប់ជួននៅប្រការទាំងឡាយណាដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបញ្ជាប្រើហើយនៅជាវៀងឲ្យឆ្ងាយដាច់ខាតអំពីប្រការដែលអល់ឡោះជាម្ចាស់បានហាមឃាត់បងប្អូនទាំងអស់នៅក្នុងខែរ៉ាម៉ាដានកន្លងផុតទៅយើងបានជួបនៅពេលវេលាដ៏ឧត្តមឧត្តមពេលវេលាដ៏អស្ចារ្យដែលក្នុងពេលវេលានោះយើងធ្វើអំពើល្អដ៏តិចតួចក៏ប៉ុន្តែអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានតបស្នងដល់យើងវិញនៅផលបុណ្យនៅប៉ះឡាដ៏ច្រើនអត្តកេណនីនៅក្នុងខែរ៉ាម៉ាដានយើងមាន10យប់ចុងក្រោយហើយនៅថ្ងៃខាងមុខនេះនៅក្នុងខែ ذ ុល ហិជ្ជាយើងនឹងជួប10ថ្ងៃនៅក្នុងខែ ذ ុល ហិជ្ជាដែលជាថ្ងៃឧត្តមឧត្តមសម្រាប់យើងទាំងអស់គ្នាម្ដងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាវ៉ាល់ហ្វាជ្រវ៉ាលាយាលិនអាស្រមានន័យថាយើងសូមស្បត់ជាមួយនឹងពេលវេលាពេលព្រឹកហើយនឹងស្បត់ជាមួយនឹង10រាត្រីអ៊ីបនុអាបាសគាត់បានពន្យល់អាយ៉ាត់មួយនេះថា10រាត្រីដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាចង់សម្ដៅលើនៅក្នុងអាយ៉ាត់នេះគឺ10ថ្ងៃដំបូងនៃខែឌុលហិជ្ជាគឺចាប់ពីថ្ងៃមួយកើតរហូតដល់ថ្ងៃ10កើតនៃខែឌុលហិជ្ជាដែលយើងនឹងជួបទាំងអស់គ្នានៅក្នុងប្រមាណថ្ងៃខាងមុខនេះបងប្អូនទាំងអស់យើងបានដឹងថា10ថ្ងៃចុងក្រោយនៃខែរ៉ាម៉ាដានហើយនឹង10ថ្ងៃដំបូងនៃខែឌុលហិជ្ជានេះគឺសត្វតែជារដូវកាលដ៏ឧត្តមឧត្តមគឺជាឱកាសសម្រាប់យើងទាំងអស់គ្នាដើម្បីឆ្លៀតយកបះឡាអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអ្នកមរហិមហុមឡោះបានមានការខ្វែងយោបល់គ្នាថាតើពីនេះមួយណាដែលល្អជាង10ចុងក្រោយនៃខែបុស្សខែរ៉ាម៉ាដានឬក៏10ដំបូងនៃខែឌុលហិជ្ជាអ្នកមរក៏បានសរុបសេចក្តីថានៅក្នុង10ចុងក្រោយនៃខែរ៉ាម៉ាដានគឺពេលយប់
នៃ10យប់ចុងក្រោយនៃខែរមករនោះគឺល្អជាង10ថ្ងៃ10យប់ដំបូងនៃខែវិលហិច្ចាមួយទៀតនៅក្នុង10ថ្ងៃដំបូងនៃខែវិលហិច្ចានេះពេលថ្ងៃគឺល្អជាង10ថ្ងៃដំបូងនៃខែរមករយើងយកទស្សនៈនេះគឺជាទស្សនៈមួយដែលអាចយើងទទួលយកបានទាំងពីរតកតងនឹងឧត្តមភាពនៃ10ថ្ងៃចុងក្រោយនៃខែរមឡងហើយនឹង10ថ្ងៃដំបូងនៃខែវិលហិច្ចា10ថ្ងៃចុងក្រោយ10យប់ចុងក្រោយនៃខែរមឡងយើងមានយប់មួយដ៏មហាឧត្តមឧត្តមដែលយើងហៅថាយប់ឡៃឡាទុលកាដរបើឡែក10ថ្ងៃដំបូងនៃខែវិលហិច្ចាយើងមានថ្ងៃមួយដែលជាថ្ងៃដ៏មហាឧត្តមឧត្តមជាថ្ងៃដតីគឺថ្ងៃអារ៉ាហ្វាត្រូវនៅថ្ងៃទី9កើតខែឌុលហិជ្ជាតើតើនៅ10ថ្ងៃដំបូងនៃខែឌុលហិជ្ជានេះនប៊ីយើងមូហាំម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាម៉ាមិនអាយ៉ាមិនអលអាម៉ាលុសសាលីហ៍ فيها អាហាប់ប៊ូអ៊ីឡัลឡោះមិនហាឌីហ៍អាយ៉ាមយ៉ានីអលអាស្រុលអវលមិនឌុលហិជ្ជាមានន័យថាគ្មានថ្ងៃណាមួយក្នុងចំណោមថ្ងៃទាំងអស់ដែលអំពើល្អដែលគេធ្វើនៅក្នុងថ្ងៃនោះដែលអល់ឡោះស្រឡាញ់បំផុតជាងប្រមាណថ្ងៃខាងនេះទេប្រមាណថ្ងៃនេះទេបានន័យថាគឺ10ថ្ងៃដំបូងនៃខែឌុលហិជ្ជាណាប់ពេលនោះសាហាបាត់បានសួរលោកថាយ៉ារ៉ាស៊ូលឡោះវ៉ាឡាជីហាឌូហ្វីសាប៊ីលីឡាសាហាបាត់បានសួរថាអើរ៉ាស៊ូលឡោះសំបីតែការតស៊ូនៅក្នុងផ្លូវអល់ឡោះដែលយើងហៅថាជីហាតនៅក្នុងផ្លូវអល់ឡោះនោះដែលមិនមែនឬទេរ៉ាស៊ូលឡោះសល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានឆ្លើយថាវ៉ាឡាជីហាតហ្វីសាប៊ីលីឡាបានន័យថាសំបីតែជីហាតនៅក្នុងផ្លូវអល់ឡោះនោះក៏មិនល្អដល់អាម៉ាល់ល្អនៅក្នុង10ថ្ងៃដំបូងនៃខែវិលហិជ្ជានេះដែរលើកលែងតែនៅពីយើងមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាអ៊ីឡារ៉ាជូលុនخرج بنفسه وماله فلم يرجع بشيء លើកលែងតែបុរសម្នាក់ដែលគាត់ចេញទៅតស៊ូនៅក្នុងព្រះអល់ឡោះក៏ប៉ុន្តែគាត់បានពលីទាំងអាយុជីវិតរបស់គាត់ហើយនិងទ្រព្យសម្បត្តិរបស់គាត់ដែលគាត់មិនអាចត្រឡប់មកផ្ទះវិញសូម្បីតែអ្វីបន្តិចនៅក្នុងហាឌីសនេះបញ្ជាក់ថាអំពើល្អទាំងឡាយដែលយើងធ្វើនៅក្នុង10ថ្ងៃដំបូងនៅក្នុងខែឌុលហិជ្ជានេះគឺប៉ះឡារបស់វានោះគឺល្អមែនទែនច្រើនមែនទែនដែលជាឱកាសសម្រាប់យើងដែលយើងមិនគួររំលងសោះឡើយដូច្នេះយើងត្រូវតែប្រឹងប្រែងបង្កើនការធ្វើអំពើល្អរបស់យើងយើងត្រូវធ្វើអំពើល្អគ្រប់ប្រភេទនៃអំពើល្អទាំងអស់ជាពិសេសគឺទង្វើដែលអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានដាក់ជាកាតព្វកិច្ចដល់យើងទាំងអស់គ្នាដូចជាការសម្រេចយ៉ាងដូច្នេះយើងត្រូវប្រុងប្រយ័ត្នយើងត្រូវប្រកាន់ខ្ជាប់យើងត្រូវតែព្យាយាមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅសម្បាយ៉ាងមួយថ្ងៃមួយយប់5ពេលជាពិសេសគឺមកសម្បាយ៉ាងនៅក្នុងមស្ជីដបរជាម៉ាអះជាមួយនឹងបងប្អូនអ៊ីស្លាមយើងទាំងអស់បន្តមកទៀតយើងក៏ត្រូវតែបង្កើនការសម្បាយ៉ាងស៊ុនណាត់ផ្សេងផ្សេងយើងមានសម្បាយ៉ាងស៊ុនណាត់រាល់ទិព្វអមសម្បាយ៉ាងហ្វារឌូរបស់យើងទាំង5ពេលហើយនឹងសម្បាយ៉ាងផ្សេងៗទៀតមានសម្បាយ៉ាងវិទៀត
សម្បាយ៉ាងពេលយប់សម្បាយ៉ាងឌូហាជាដើមនៅក្នុងនោះដែរអាម៉ាល់ល្អដែលយើងត្រូវតែធ្វើដែលយើងគួរធ្វើនោះគឺមានការបួសពីព្រោះការបួសនេះគឺជាអាម៉ាល់ល្អបំផុតសម្រាប់យើងដើម្បីយើងបង្ហាញពីការពលីរបស់យើងពីការលះបង់របស់យើងដើម្បីអល់ឡោះស៊ូបហានាហ៊ូវ៉តាឡាហើយជាពិសេសទៅទៀតគឺការបួសនៅក្នុងខែអារ៉ាហ្វាដែលជាថ្ងៃទី9កើតខែឌុលហិជ្ជាណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំលោកបានមានប្រសាសន៍ថាស៊ីយ៉ាមយោមអារ៉ាហ្វាអះតាស៊ីបអាឡឡោះអៃយូកាហ្វីរស្សនះអលឡាទីកាប់លាហាអលឡាទីកាប់លាហូវស្សនះអលឡាទីបាដាហូមានន័យថាការបួសមួយថ្ងៃនៅក្នុងថ្ងៃអារ៉ាហ្វាខ្ញុំសង្ឃឹមថាអល់ឡោះស៊ូបហានាហ៊ូវ៉តាឡានឹងមកអបអរពនឌូសាឲ្យអ្នកបួសនោះមួយឆ្នាំមុនហើយនឹងមួយឆ្នាំក្រោយបានន័យថាយើងនឹងទទួលបានការអភ័យទោសអំពីអល់ឡោះស៊ូបហានាហ៊ូវ៉តាឡារាល់ឌូសាដែលយើងធ្វើកន្លងមករយៈពេលមួយឆ្នាំហើយនឹងឌូសាដែលយើងនឹងធ្វើនៅខាងមុខរយៈពេលមួយឆ្នាំតទៅទៀតក្នុងចំណោមទង្វើដែលយើងត្រូវធ្វើដែលយើងគួរធ្វើនៅក្នុង10ថ្ងៃដំបូងនៃខែឌុលហិជ្ជាដែរនោះគឺទង្វើផ្សេងផ្សេងដូចជាសដាកាដូចជាការធ្វើល្អចំពោះឪពុកម្ដាយការធ្វើល្អចំពោះញាតិជិតខាងការធ្វើល្អចំពោះបងប្អូនមិត្តភ័ក្តិរបស់យើងការជួបខ្សែរ៉ាហ៊ីមហើយនឹងប្រកាសល្អផ្សេងផ្សេងទៀតដូចដែលយើងបានដឹងទាំងអស់គ្នាហើយថាអំពើល្អរបស់សាសនាអ៊ីស្លាមមិនមែនកំណត់ត្រឹមតែនៅក្នុងម៉ាស្យីដមិនមែនកំណត់ត្រឹមតែការគោរពសំពះសម្បាយ៉ាងទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡានោះទេក៏ប៉ុន្តែគឺរួមនៅក្នុងជីវិតរបស់យើងទាំងមូលផងដែរហើយនៅក្នុងថ្ងៃទី10បងប្អូនទាំងអស់យើងមានវិធីមួយយើងហៅថាការសម្លេះកូរបានការសម្លេះកូរបានគឺយើងគឺជាអំពើមួយគឺជាទង្វើមួយគឺជាអាម៉ាល់ល្អមួយតែគ្មានអាម៉ាល់ណាល្អជាងការសម្លេះកូរបានឡើយនៅក្នុងថ្ងៃរាយារបស់យើងនោះបារកឡោះលីវ៉ាលកុំហ្វិលកូរ៉ានិលអាស៊ីមវ៉ាណាហ្វានីវ៉ៃយ៉ាកុំប៊ីម៉ាហ្វីហ៊ីមីនអលអាយាតវ៉ាឌីគរហគីមវ៉ាតកបលមិននីវ៉ាមិនគុំទីឡាវ៉ាតហ៊ូអិននហ៊ូហ៊ូវ៉ាលហ្គហ្វូររ៉ាហ៊ីមអកូលកូលីហាធាវ៉ាស្តាហ្វីរឡោះលីវ៉ាលកុំវ៉ាលីសាអ៊ីរីលមូស្លីមីនមិនគុលលីដាំហ្វាស្តាហ្វីរូអិននហ៊ូហ៊ូវ៉ាលហ្គហ្វូររ៉ាហ៊ីមالحمد لله على إحسانه والشكر له على توفيقه وامتنانه وأشهد أن لا إله إلا الله وحده لا شريك له تعظيما لشأنه وأشهد أن محمدا عبده ورسوله الداعي إلى رضوانه صلى الله عليه وعلى آله وأصحابه وسلم تسليما كثيرا أما بعد فيا عباد الله أوصيكم وإياي بتقوى اللهفقد فاز المتقون បងប្អូនរួមជំនឿទាំងអស់ខ្លាចចោះទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉តាឡាហើយពិតប្រាកដនៃការខ្លាចខ្លាចដោយត្រូវបង្កើនដោយត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉តាឡាតាមរយៈការធ្វើអំពើល្អផ្សេងផ្សេងដែលអាចយើងធ្វើទៅបានជាពិសេសគឺនៅក្នុង10ថ្ងៃដំបូងនៃខែឌុលហិជ្ជាដែលយើងនឹងជួបនៅក្នុងប្រមាណថ្ងៃខាងមុខនេះបងប្អូនទាំងអស់បាទឡែកអ្នកដែលមានបំណង
ចង់ធ្វើកូរបាននៅក្នុងថ្ងៃរាយានៅក្នុងថ្ងៃដែលយើងសម្លេះនោះតម្រូវនៅពេលដែលចូលនៅក្នុង10យប់នៅពេលដែលចូលនៅក្នុង10ថ្ងៃដំបូងនៃខែឌុលហិជ្ជះនេះគឺតម្រូវច្បាប់តម្រូវឲ្យគាត់តមមិនឲ្យកាត់សក់ហើយនឹងមិនឲ្យកាត់ក្រចកសម្រាប់អ្នកដែលមានបំណងចង់ធ្វើកូរបាននបីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាអ៊ីដាដខលតិលអាស្រវ៉ារ៉ាដាអាហាឌុគុំអៃយុឌុហ៊ីហ្វឡាយមុសមិនឆារីហ៊ីវ៉ាបឆារីហ៊ីឆៃអានមានន័យថានៅពេលដែលចូលដល់10យប់10ថ្ងៃដំបូងនៃខែឌុលហិជ្ជះនេះនោះណាម្នាក់ក្នុងចំណោមពួកអ្នកដែលមានបំណងចង់ធ្វើកូរបានដែលចង់សម្លេះសត្វកូរបាននោះចូលកុំឲ្យគេប៉ះពាល់សក់ហើយនឹងក្រចករបស់គេបានន័យថាហាមិនឲ្យកាត់ក្រចកមិនឲ្យកាត់សក់ហើយនឹងមិនឲ្យកោរោមផ្សេងផ្សេងដែលនៅលើខ្លួនរបស់យើងបងប្អូនទាំងអស់សូមរំលឹកជាថ្មីម្ដងទៀតដល់ខ្លួនខ្ញុំតាល់ហើយនៅរំលឹកដល់បងប្អូនទាំងអស់គ្នាខ្លាចទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាហើយត្រូវបង្កើននៅអំពើល្អរបស់យើងដែលយើងអាចធ្វើទៅបានដែលមានប្រការផ្សេងផ្សេងមានការតិគៀតមានការសូត្រគម្ពីរអល់កុរអានមានការសំដូអើអំពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាហើយនៅក្នុងនោះដែរក៏មានសលាវាតនិងសាឡាមលើនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដូច្នេះនៅពេលដែលយើងនៅមានឱកាសនៅពេលដែលយើងនៅអាចធ្វើបានដូច្នេះយើងត្រូវតែបង្កើននៅការកោតខ្លាចរបស់យើងទៅចំពោះអល់ឡោះយើងត្រូវបង្កើននៅការធ្វើអំពើល្អដែលសម្រាប់ជីវិតរបស់យើងដែលជាជីវិតអមតៈបន្ទាប់ពីសេចក្តីស្លាប់របស់យើងបងប្អូនទាំងអស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាបានរំលឹកយើងនៅក្នុងគម្ពីរអាកុរអានថាអ៊ីនណឡោះវ៉ាមាឡាអ៊ីកាតូហ៊ូយុសលូនអាឡានាប៊ីយ៉ាអៃយូហាលឡាឌីនអាមានូសលូអាឡៃហ៊ីវ៉ាសលីមូតស្លីមាមានន័យថាអោបណ្ដាអ្នកដែលមានជំនឿអល់ឡោះជាម្ចាស់បានសាឡាវ៉ាតលោកណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយបណ្ដាមឡាយកាត់របស់ទ្រង់ក៏បានសល្លវ៉ាតក៏បានសុំទៅឲ្យណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំផងដែរដូច្នេះយើងជាអ្នកដែលមានជំនឿយើងជាអ្នកដែលទទួលស្គាល់ថាគាត់គឺជាណាប៊ីគាត់គឺជារ៉ាសូលជាអ្នកនាំសារដូច្នេះយើងត្រូវតែបង្កើនការសល្លវ៉ាតនិងសាឡាមរបស់យើងឲ្យបានច្រើនច្រើនទៅចំពោះណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំاللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم وبارك على محمد وعلى آل محمد كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات ربنا ظلمنا أنفسنا وإن لم تغفر لنا وترحمنا لنكونن من الخاسرين ربنا لا تزغ قلوبنا بعد إذ هديتنا وهب لنا من لدنك رحمة إنك أنت الوهاب ربنا هب لنا من أزواجنا وذرياتنا قرة أعين واجعلنا للمتقين إماما اللهم آت نفوسنا تقواها زكها أنت خير من زكاها أنت وليها ومولاها ربنا آتنا في الدنيا حسنة وفي الآخرة حسنة
وقنا عذاب النار ربنا تقبل منا إنك أنت السميع العليم وتب علينا إنك أنت التواب الرحيم إن الله يأمر بالعدل والإحسان وإيتاء ذي القربى وينهى عن الفحشاء والمنكر والبغي يعظكم لعلكم تذكرون ولذكر الله أكبر والله يعلم ما تصنعون